ទៅគូឡានមកលឿនបងបងលឿនទៅគូឡាននេះនេះនេះបងបងមកមើលខ្លួនឯងណាបងចង់បានអីសាប៊ូដែលខ្ញុំនិយាយថាជូនបងមិញបានបានដបហើយបានបានដបហើយបង បានមួយ នេះនេះឥឡូវរើសបងរើសយកមក មួយទៀត បាទ ចានេះ យកសាប៊ូឥឡូវក្លិនក្អូបផ្សេងផ្សេងនេះឥឡូវបងរាប់ឲ្យបាន20ដបណាទាំងអស់គ្នាត20ដបមកនេះនេះរាប់នេះបងរាប់រាប់រាប់រើទៅរើទៅខ្ញុំប្រាប់ឲ្យតែហ៊ានរើទាំងយប់ឲ្យកន្លែងបកគលនេះមិនមែនកន្លែងចែកដីណាបងប្អូនមិនមែននៅកន្លែងបាទត្រាំទៅថ្មិញនេះបងខ្ញុំលក់ឯងតែមួយរយៈនេះបានលក់ទៅយកមកជួយតាហ៊ានអញ្ចឹងបងប្អូនដែលចង់ចូលរួមជួយអាចចូលទៅ page ផ្លូវការខ្ញុំមួយនេះទិញផលិតផល CCR របស់ខ្ញុំមកខ្ញុំបានថវិកាខ្លះយកមកជួយវីរៈកងទ័ពវីរៈកងទ័ពងាយបានថ្នាំទៅថ្មិញយកឲ្យដោះហ្នឹងមែនទេបង តាមដល់ថ្មិញ CCR បងប្អូនណាបើខ្ញុំលក់ជួយបងប្អូនចូលរួមទិញនៅតាមរយៈ page ខ្ញុំដាក់នេះក៏បងប្អូនអាចមានឱកាសចូលរួមជួយទៅដល់វីរៈកងទ័ពរបស់យើងហើយនេះអីដឹងហើយហ្នឹងអីគេបងដឹងអត់ ដឹងដែរ សាប៊ូដុសខ្លួន CCR ក្លិនតែផ្កាយ5ឥឡូវបងរាប់បងរាប់មួយម៉ានណាខ្ញុំជូនសាប៊ូនេះបងប្រហែលជាសិត30ដប បាទ 30ដបគ្នាបងដោះគ្រាន់ទេណាបាទដោះគ្រាន់ហើយនេះសំរបស់អុកញ៉ាលោកអុកញ៉ាមៀមវណ្ណៈបាទមៀមវណ្ណៈគាត់ឲ្យ650សមឥឡូវជូនបងប្រហែលជា200សមហើយប្រហែលជា100 200សមនេះនេះបងនេះសមណាជើបងយកទៅធ្វើអីក៏បានដែរនេះបាទនេះធ្វើបន្ទាប់មកទៀតនេះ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 មកនេះស្ករផែនបងស្រីមួយរូបដែលខ្ញុំកំពុងដាក់រូបគាត់តែមិនដឹងរោលខាខោនគាត់ឃើញអត់ខ្ញុំភ្លេចស្ករត្នោតលេខ1បងស្រាយបងស្រាយបងស្រាយមើលបងស្រាយស្រាយមើលមើលស្ករត្នោតលេខ1បង គាត់ថ្នោត ណែបងប្អូនណាគាត់ថ្នោតបងស្រីគាត់ធ្វើផ្ទាល់ដៃគាត់យកបាទគាត់ថាយកមកឲ្យកងទ័ពយកអាលេខ1ចេះឃើញទេឡើងម៉ត់ស្អាតស្អាតស្អាតស្គាល់ស្អាតនេះអរគុណបងស្រីអរគុណអញ្ចឹងសមលោកញ៉ាហើយនេះនេះកាពិផាវបងប្អូនកាពិផាវរបស់បងអូនស្រីបាទព្រះអស់សម្បត្តិសីពេជ្រពួកម៉ាក់ខ្ញុំគាត់ធ្វើមកប្រហែល100គីឡូឥឡូវខ្ញុំរាប់ជូនបងតោះបងយក20គីឡូណា3 3 5នេះជូននេះដាក់កេះ5 5 7 9 13 17 16 20គីឡូណាជូនបង20គីឡូហើយនេះតែឆ្លូនជៀនតែឆ្លូនជៀនទៀតឆ្លូនជៀននេះផោះសម្បត្តិសីពេជ្រដែរណាជូនតែទាំងអស់ហ្មងអឺហើយអានេះនេះផ្អកខ្ញុំទុកស៊ីខ្លួនឯងឥឡូវមកនេះមកនេះទៀតមកនេះទៀតទៅគូឡានទៅគូឡានមកលឿនបងបងលឿនទៅគូឡាននេះនេះនេះបងបងមកមើលខ្លួនឯងណាបងចង់បានអីសាប៊ូដែលខ្ញុំនិយាយថាជូនបងមិញបានបានដបហើយបានបានដបហើយបង បានមួយ នេះនេះឥឡូវរើសបងរើសយកមក មួយទៀត បាទ ចានេះ យកសាប៊ូឥឡូវក្លិនក្អូបផ្សេងផ្សេងនេះឥឡូវបងរាប់ឲ្យបាន20ដបណាទាំងអស់គ្នាត20ដបមកនេះនេះរាប់នេះបងរាប់រាប់រាប់យកយកចោះសុទ្ធតែវ៉ាន់ខ្ញុំឯងយកយកគ្រប់20បងរាប់ឲ្យគ្រប់20រាប់គ្រប់20នេះបាទនេះ 6 6ទៀតទៀតជួយ 10 10នេះនេះទៀត10 13 14 14 16នេះណាទៀត18 20ដបសាប៊ូដល់ខ្លួន CCR ជូនវរៈកងទ័ពរបស់យើងនេះនេះនេះអាពណ៌នេះលីខ្លះមកដាក់មាសមកវិញហ្នឹងបន្ទាប់មកទៀតអត់ទាន់អស់ហើយណាបងមកមើលនេះទៀតអីគេដល់វគ្គបើចេញស្បៀងខ្ញុំម្ដងបងបែបមីឯងមាន់នេះខ្ញុំខ្ញុំណែត្រីឆ្អើសម្បត្តិត្រីពេជ្រណែ3ថង5ថង9ថងណែឲ្យប៉ុណ្ណេះមកណែប៉ុណ្ណេះយកចែកគ្នាហូបមករីឈប់នេះនេះទៀតមើលចង់ដឹងមានស្អីខ្លះរើឲ្យខ្ទេចឡានហ្នឹងមកវាស្រាលបន្តិចអូចូលចង់អស់ហើយអើអញ្ចឹងគ្រប់គ្រាន់ហើយមើលទៅបាទអរជើងអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលវីរៈកងទ័ពនៅខាងបាទអូសោមខាងថ្មដាខេត្តពោធិ៍សាត់ណោះចុះមកនេះចុះមកទទួលមន់ពីបងពាក់មីទេក៏ឆ្លៀតបន្ថែមនេះជូនបងណាជូនពរបងឡើងទៅវិញសុវត្ថិភាពទាំងអស់គ្នាហើយបងគុណទៅដល់បងប្អូនទាំងអស់គ្នាចូលរួមទិញផលិតផល CCR របស់ខ្ញុំខ្ញុំដកចំណែកខ្លះទុកជួយវីរៈកងទ័ពចំណេញបាន2រៀលដក1រៀលទុកជួយដើម្បីយើងជួយគ្នាទាំងអស់គ្នាបើយើងអត់បានលក់ទេអត់លុយក៏មិនដឹងទៅជួយបងបងមិនដែរចឹងអរគុណណាបងអរគុណទាំងអស់គ្នាតោះសុខសប្បាយមិនយើងហូបទាហូបមន់ហើយណាបាទអរគុណ។